សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះមកស្រាយចម្ងល់បងប្អូនទាំងអស់គ្នានៅឈុតឆាកស៊ីអារម្មណ៍ខ្លះខ្លះមួយចំនួនឥឡូវយើងសួរតួផងសិនចាគ្រប់ពេលដែលគាត់ថតប្លង់ស៊ីអារម្មណ៍ថើបបងបោះអង្អែគាត់មានអារម្មណ៍មិន មានអារម្មណ៍ថាពិបាកអូន ពិបាកមិន ដូនអូនឯងដឹងថាពិបាកបានទេ ចាមិនថាពិបាកក្នុងខ្លួន បាទ ចាប៉ុន្តែអត់មាននេះទេអត់មានទល់អីហ៎ អត់ទេក៏ពិបាកក្នុងខ្លួន អត់ពិបាកក្នុងខ្លួនចាអញ្ចឹងកុំឲ្យម៉ែពិបាកដោយសារទីទៀតគេត្រូវមានប្លង់ដោះក្អៅអញ្ចឹងកុំឲ្យម៉ែពិបាកម៉ែសូមអញ្ជើញចេញក្រៅ បាទអរគុណ អរគុណជម្រាបលាបងចេញក្រៅចោះចាមួយខ្លាចបងឯងពិបាកចាអញ្ចឹងព្រោះគេមានប្លង់ដោះក្អៅកុំឲ្យគាត់ពិបាកមែនទេមែនអត់ចាឥឡូវងាកមកចាយវិញចាធ្លាប់តែថតសិចស៊ីហើយជាពិសេសប្លង់ដែលល្បីជាងគេប្លង់ចង់កំពង់ចាសួរចំណាប់អារម្មណ៍ចាយសិនថាពេលចង់កំពង់ម្ដងម្ដងមានអារម្មណ៍មិន មានអារម្មណ៍ថាភ័យភ័យ ភ័យភ័យខ្លាចរបួសកសែងមែន ខ្លាចរបូតដែរ មើលមានអារម្មណ៍ថាចាយចេះតែខ្ទប់ខ្ទប់ហ្មងចាអញ្ចឹងចាយពេលដែលស្លៀកកសែងហ្នឹងអត់មានពាក់អីទេបានចេះតែភ័យ អត់ពាក់ផងមានពាក់ណា អញ្ចឹងមិនភ័យ ហ្នឹងហើយមានពាក់ណា ចាឥឡូវនោះពាក់អត់ អត់ទៀត អត់ពាក់ទៀត អត់ ឥឡូវចង់ឲ្យចែថាបង្ហាញបងប្អូនដល់គ្នាថាចែថតឈុតចង់កំពងម្ដងម្ដងមានពាក់អីអត់អញ្ចឹងចង់ឲ្យចែបង្ហាញទស្សនិកជនតិចចា ចាំបង្ហាញអីមើល ចាជាក់ស្ដែងបង្ហាញឲ្យមើលតែមកចា1 2 បី អត់ពាក់មែនចា អត់ផង ហ្នឹងហើយត្រូវហើយគាត់និយាយត្រូវហើយចាគឺអត់មានពាក់លីអូហើយនឹងអាវតំណប់ទេចាគឺពាក់ខោខ្លីជាមួយអាវតែ ចំ ម្ដង ពង ចាអញ្ចឹងបងប្អូនទាំងគ្នាកុំឲ្យបងប្អូនទាំងគ្នាឆ្ងល់ថាឈុតពេលដែលចងពងមិញហ្នឹងមើលទៅសិចស៊ីហ៎តែដល់ពេលដែលគាត់ដោះអញ្ចេះអត់មានអីធម្មតាដូចក្អៅដើរលេងធម្មតាមែនទេចាព្រោះឯក្អៅនេះមើលដូចជាមានដៃឥឡូវសុកដៃមួយទៀតសុកដៃមួយទៀត នេះសុកដៃមក ហ្នឹង ចិត្តវិញបាត់ លេងសិចស៊ីណាមែនអត់ចាអញ្ចឹងស្រាយចម្ងល់បងប្អូនទាំងគ្នាចាប៉ុន្តែសួរចានៅពេលដែលដល់ចងពងអញ្ចឹងទៅមានការរិះគន់អីតិចតួចចាភ័យអត់ឬមានអារម្មណ៍មិនដែរ អត់មានអារម្មណ៍ថាធម្មតាធម្មតាគេអត់ដឹងអញ្ចឹងណា ចា អញ្ចឹងបើទៅតែជាអ្នកសំដែងផ្ទាល់បានបានដឹងថាវាមានមិនមិនខ្លះអញ្ចឹងណា ចា ព្រោះគាត់អត់នៅក្នុងហេតុការណ៍ហ្នឹងអញ្ចឹងគាត់អត់ដឹងទេថាយើងស្លៀកពាក់មិនមិនអញ្ចឹងគាត់បានតែឃើញតែរបៀបឈុតឆាកក្រៅក្រៅដែលចេញរឿងទៅអញ្ចឹងណា ចាហ្នឹងហើយអញ្ចឹងបើសិនជា director ឲ្យចែកសិចស៊ីឬក៏ចងកំពង់អញ្ចឹងចងទៀត ហ្នឹងហើយចង់ពងទៀត តែវគ្គក្រោយសុំចងកម្មាសរឹងម្ដងតាមខែទៅ អត់ទេសុំឈុតប៊ីគីនីមក អើយចង់បានប៊ីគីនីទៀតចាបងប្អូនដល់គ្នាបើចង់ឲ្យគាត់ចាលាកឈុតប៊ីគីនីចាំ comment នៅក្នុងវីដេអូហ្នឹងមកចាអរគុណអរគុណសម្រាប់ការគាំទ្រពុកម៉ែបងប្អូនដល់គ្នា